videoនេះខ្ញុំតពីវីដេអូមុនទៅខ្ញុំយកប៉ុបផ្សារផុនប៉ុបផ្សារនេះវាមិនមែនត្រូវ 100% ទេវានៅធុនកណ្ដាលនៅឡើយខ្ញុំមានអូម៉ែត2សម្រាប់វាស់វាមួយប្រើសម្រាប់វាស់ AC មួយទៀតវាស់សម្រាប់ DC ក្រហមនោះ DC ហើយចង់ដឹងថាពេលយើងបើកប៉ុបផ្សារខ្ញុំដាក់ចិត្ត3ឲ្យចាំមើលពេលវាចេញភ្លើងចេញបានប្រមាណបើសិនជាវាចេញហើយជាខ្វះ5លើស5វាហាក់ប្រហែលត្រូវតែនេះវាមិនប្រហែលនឹងត្រូវហើយតែមិនដឹងត្រូវស្អីឥឡូវខ្ញុំចាប់ដើមផ្សាយហើយចាំមើលតួលេខដែលវាឡើងបានអានោះចិត្តបែនវា65ហ្នឹងបញ្ជាក់ថាអាចយកជាការបានវាត្រូវ 100% តែបើខាងអាលឿងនោះភ្លើងចូលភ្លើង AC វាស៊ីតែ10 អាំពែវាស៊ីតែមុនដំបូងវាស៊ី inverter វាស៊ីតែមុនដំបូងតបមកវាស៊ីថយខ្ញុំថាបងប្អូននឹងយល់ហើយបើបងប្អូនជាងគាត់យល់ងាយបើឃើញអញ្ចឹងហើយគាត់លេងសង្ស័យដែរថាប៉ុបផ្សារខ្ញុំកម្លាំង 2-300 ដល់ពេលផ្សារមិនខ្សោយមិនអីចឹងហ្នឹងការពិតគឺអញ្ចឹងឯងខ្ញុំសង្ឃឹមថាវីដេអូនេះជាវីដេអូអត់ប្រយោជន៍ទេចុះ